គិតថាខ្ញុំមិនចង់លូកដៃទេណាព្រោះរឿងគេតែរីលើកជុំពេលទំនេរចង់តែស្រែកប្រាប់ថាស្រែកប្រាប់ថាខ្ញុំក៏ជាអ្នកចម្រៀងរ៉ាប់ម្នាក់ដែរណាដែរណាបើមានបញ្ហាណាណាណាដោះស្រាយដោះស្រាយខ្ញុំមានបំណងឲ្យឆ្នាំ2019ឲ្យអ្នករ៉េបត្រៀមខ្លួនខ្លាយជាមនុស្សដែលជោគជ័យឲ្យអ្នកគ្រប់គ្នាឮឲ្យអ្នកគ្រប់គ្នាចាំ2019អ្នករ៉េបជួយអ្នកក្រជួយមុំល្អជាមានថ្មីហេតុអីមិនយល់ស្ដាប់តែមិនឮខ្ញុំក៏ជាខ្មែរអ្នកក៏ជាខ្មែរមិនក៏ឮតែជាអ្នកមានដែរធ្វើមិនឮព្រោះមិនឮអ្នកកើតអ្នកធ្វើដើម្បីឌឺអ្នកចំណេញបានប៉ុន្មានទៅរាល់មកប៉ុន្មានអ្នកមិនអ្នកមិនអ្នកចំណេញចំណេញបានប៉ុន្មានអូមិនបានអ្នកធ្វើឲ្យខានមិនបានកូនគេកូនយើងបងគេបងយើងសួរតែគេចង់ស្រាប់ថាអ្នករីជេគ្នាពីរឿងអ្វីអ្វីប្រដាប់ភេទជារឿងចង្រៃជេគ្នាបច្ចោសម្លាប់កាប់ចាស់បាញ់បោះធ្វើឲ្យគេនឹងស្ដាប់ឮហើយចង់ហោះមានរឿងអីតែគេសំណោះគិតមើលមើលអ្នកណាគេចូលចិត្តទៅយូយូទៅវាឲ្យវានាំចង់រៃយូយូទៅវាឲ្យខូចប្របីនៃវាខូចដល់គេអ្នកដតីអ្នកចម្រៀងដូចគ្នាមិនមិនយល់វាតន័យចង់ឲ្យខ្ញុំទៀលស្រែកឲ្យឆ្កែស្រែកព្រោះអញ្ចឹងធ្វើអីខ្ញុំមិនចង់លោកដៃទេក៏ប៉ុន្តែខ្ញុំក៏ជាអ្នករ៉េបដែរ Yeah ស្ដាប់ហើយបានប៉ុន្តែអ្នករ៉េបខ្ញុំនេះអ្នករ៉េបជួយម៉ែមិនមែនអ្នករ៉េបដូចអ្នកឯងជេរម៉ែនាំចង្រៃដល់សង្គមគេគ្រប់គ្នាគេនាំគ្នាថាសំតបែរញ៉េរញ៉ៃលោកឡាំងគេថាអ្នកចម្រៀងរ៉ាប់នឹងមិនល្អមនុស្សចង្រៃក៏កំពោវឹកវោដល់សង្គមជេរបចោគ្នារឿងតូចដល់រឿងធំតើខ្ញុំទ្រាំរបៀបណា